ទូរទស្សន៍ឯកជនជាទីមេត្រីខណៈនេះសូមអញ្ជើញតាមដានទេសនានៅការផ្សាយផ្ទាល់ព័ត៌មានរបស់ទូរទស្សន៍បាយ័នបាទជារំងនេះសូមអញ្ជើញតាមដានទេសនានៅព័ត៌មានក្នុងប្រទេសបាទសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងបញ្ហាភាពមិនប្រក្រតីនៃកញ្ចប់សវត្ថិភាពកនៅខេត្តក្រចេះក៏ជាបបបានបញ្ជាក់ថាមិនបាន ក្នុងសន្និសីទកាសែតកាលពីព្រលប់ថ្ងៃទី23ខែសីហាឆ្នាំ2013នៅទីស្តីការកោះច្បងអៃរ៉ាំទេពនីថាអគ្គលេខាធិការកោះច្បងបានប្រកាសថាផ្ទៀងផ្ទាត់លើកញ្ចប់សវត្ថិភាពកនៅ13ការិយាល័យបោះឆ្នោតដុលខាត់ក្រចេះកាលពីព្រឹកថ្ងៃអាទិត្យទី23ខែសីហាគឺមិនប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតទេ ចំពោះករណីថាមានកញ្ចប់សវត្ថិភាពកមួយចំនួនមិនត្រូវបានបិទឲ្យត្រឹមត្រូវនោះគឺជាកំហុសបច្ចេកទេសរបស់មន្ត្រីនៅការិយាល័យបោះឆ្នោតទាំងនោះអៃរ៉ាំទេពនីថាបានបញ្ជាក់ថាពាក់ព័ន្ធនឹងភាពមិនប្រក្រតីដែលគណៈបក្សសង្គ្រោះជាតិបានលើកឡើងនៅពេលបើកកញ្ចប់សវត្ថិភាពកនៅព្រឹកថ្ងៃអាទិត្យគឺមិនប៉ះពាល់ទៅដល់លទ្ធផលបោះឆ្នោតទេ ហើយពាក់ព័ន្ធនឹងកំហុសបច្ចេកទេសនិងភាពមិនប្រក្រតីដែលគណៈបកប្រឆាំងបានលើកឡើងនោះគឺលទ្ធផលសម្លេងឆ្នោតមិនខុសទេគឺនៅដដែលសូមរំលឹកថាបន្ទាប់ពីពិនិត្យផ្ទៀងផ្ទាត់ឯកសារលទ្ធផលបោះឆ្នោតតាមរយៈការបើកកញ្ចប់សវត្ថិភាពកនៅ13ការិយាល័យបោះឆ្នោតក្នុងឃុំស្វាយជ្រះខេត្តក្រចេះអស់ពេលជាង2ម៉ោងកើតចាប់ពីម៉ោង8ព្រឹកគឺមកដល់នៅម៉ោងជាង10ព្រឹកថ្ងៃអាទិត្យម្សិលមិញនេះក៏ច្បាប់បានបិ
tumrong latapot bachnout, dab muison pi, dab muison bun, nang dab muison pram bay. Chamnai lok, prum yin vi jet, the chisamachet, crum prasat homonun, nang chinet nompi, bant line to can crum necasat ha. Crum prasat homonun, the chisataban compul chung crowd, dos ripe and dug bachnout. Nang fur, cadas ripe and dung, a minum lap hip, nang bah lotting off near. ការបើកកញ្ចប់សវត្ថិភាពកោជាលើកដំបូងនៅព្រឹកមិលសិលមីនេះនៅកោជបមានការចូលរួមពីតំណាងគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ្វុនស៊ីមផិចអ្នកសង្កេតការណ៍ជាតិអន្តរជាតិអ្នកកាសែតនិងមានតំណាងពីក្រុមប្រឹក្សាធម្មនុញ្ញចូលរួមពិនិត្យនិងស៊ើបអង្កេតកញ្ចប់សវត្ថិភាពកោមានឯកសារនិងសម្ភារៈបោះឆ្នោតដែលរួមមានជាអាចសញ្ញាឆ្នោតបញ្ជីបោះឆ្នោតទម្រង់រាប់សញ្ញាឆ្នោតដល់ 1/3 ចាស់ជាបន្តទៀតនេះគឺលោកលោកអំពីសេចក្តីសម្រេចស្ដីពីការអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកញ្ចប់សវត្ថិភាពក៏មួយចំនួននៅតាមមណ្ឌលនៃខេត្តបាត់ដំបង ប្រធានក្រុមប្រឹក្សាធម្មនុញ្ញបានឃើញរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានឃើញច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រមប្រឹក្សាធម្មនុញ្ញនិងច្បាប់ស្ដីពីវិសោធនកម្មច្បាប់នេះបានឃើញច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងច្បាប់ស្ដីពីវិសោធនកម្មច្បាប់នេះបានឃើញច្បាប់បទបញ្ជាផ្ទៃក្នុងស្ដីពីនីតិវិធីដែលត្រូវអនុវត្តនៅមុខក្រមប្រឹក្សាធម្មនុញ្ញ សម្រាប់ប្រការមួយអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកមួយចំនួននៅមណ្ឌលខេត្តបាត់ដំបងក្រុងបាត់ដំបងនៃការអរិយាល័យលេខ 1038ប្រកាសពីការបើកកញ្ចប់សវត្ថិភាពកខាងលើត្រូវធ្វើនៅទីស្តីការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃពុធទី28ខែសីហាឆ្នាំ2013វេលាម៉ោង8ព្រឹកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវបំពេញភារកិច្ចស្របតាមច្បាប់កំណត់និងធ្វើកំណត់ហេតុនៃការបើកកញ្ចប់សវត្ថិភាពខាងលើប្រកាសបីក្រុមប្រឹក្សាធម្មនុញ្ញនឹងចាត់តាំងតំណាងឲ្យទៅចូលរួមស្រាវជ្រាវស៊ើបអង្កេត វេទិកាថ្នាក់ជាតិការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយលើកទី25ស្ដីពីការត្រៀមរៀបចំសម្រាប់ឆ្លើយតបសង្គ្រោះបន្ទាន់ក្នុងរដូវទឹកជំនន់វេទិកានេះត្រូវបានប្រារព្ធពិធីបើកក្រមអធិបតីភាពអាយរ៉ាំទេសរដ្ឋមន្ត្រីញឹមវណ្ដាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអាយរ៉ាំត្រីណរិនអភិបាលខេត្តបន្ទាយមានជ័យបើកវេទិកានេះ
ឯកឧត្តមត្រីនរិនអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាបាតុភូតធម្មជាតិបណ្ដាលពីបំរែបំរួលអាកាសធាតុធ្វើឲ្យស្ថានភាពគ្រោះមហន្តរាយកើតឡើងធ្ងន់ធ្ងរបន្តបន្ទាប់ទាំងនៅប្រទេសអភិវឌ្ឍន៍និងប្រទេសកំពុងអភិវឌ្ឍន៍រហូតដល់ប្រទេសក្រីក្រដែលរងការប្រហារឥតរើសមុខដូចនេះការអភិវឌ្ឍន៍មួយមាននិរន្តរភាពនិងជារាភាពគឺការអភិវឌ្ឍន៍ដែលបានកើតល្អិតល្អន់បំរុងទុកមិនមានផលប៉ះពាល់តាមរយៈការបញ
ដែលបានបង្កើតឡើងដោយក្រុមប្រឹក្សាអន្តរជាតិដើម្បីរកវិធីដោះស្រាយឬគ្រោះធម្មជាតិនិងគ្រោះថ្នាក់ផ្សេងទៀតហើយបង្កើនសមត្ថភាពឆ្លើយតបឲ្យមានប្រសិទ្ធភាពនេះគឺជាការផ្លាស់ប្តូរព័ត៌មាននៅបទពិសោធន៍នានាលើការឆ្លើយតបត្រៀមបង្ការសង្គ្រោះនិងជួយឧបត្ថម្ភផ្នែកគាំពារជនស៊ីវិលរបស់សហភាពអឺរ៉ុបក៏បានសហប្រតិបត្តិការលើគ្រោះធម្មជាតិពីបម្រែបម្រួលអាកាសធាតុដែរ លោកសាងពេត្រូបដីនងប្រធានកម្មវិធីស្បៀងអាហារពិភពលោកWIP ប្រចាំកម្ពុជាថ្លែងថាផលប៉ះពាល់អវិជ្ជមាននៃគ្រោះមហន្តរាយលើមនុស្សហើយជាបរិបទក្រីក្រនិងនៅតំបន់រងគ្រោះWIP នឹងជួយនៅពេលណាលើសពីលទ្ធភាពនិងសមត្ថភាពជួយរួចរបស់រដ្ឋាភិបាលនៃប្រទេសទាំង83ដែលខ្លួនកំពុងប្រតិបត្តិការនិងអង្គការក្រៅរដ្ឋាភិបាលនានា លោកសាងពេត្រូថ្លែងបន្តថាWIP បន្តគាំទ្រនិងឧបត្ថម្ភដល់ប្រទេសកម្ពុជាដើម្បីមានសមត្ថភាពឆ្លើយតបសង្គ្រោះបន្ទាន់ក្នុងរដូវទឹកជំនន់និងគ្រោះមហន្តរាយធំធំនានានៅពេលកម្ពុជាពុំអាចដោះស្រាយខ្លួនឯងបានឯកឧត្តមទេសរដ្ឋមន្ត្រីញឹមវណ្ណាមានប្រសាសន៍ថាវេទិកាមានបំណងឆ្លុះបញ្ចាំងលើការកាត់បន្ថយគ្រោះមហន្តរាយដែលអាជ្ញាធរសមត្ថកិច្ចនិងអង្គការនានា ដែលអនុវត្តកន្លងមកនឹងផ្លាស់ប្តូរបទពិសោធន៍ទស្សនវិស័យគ្នារីរកមតិបាយនឹងយុទ្ធសាស្ត្រអនុវត្តថ្មីៗដើម្បីឆ្លើយតបការបន្ថយហានិភ័យនៃគ្រោះមហន្តរាយកាន់តែមានប្រសិទ្ធភាពឯកឧត្តមបន្តថាខ្លឹមសារនេះស្របពេលដែលទឹកជំនន់គម្រាមកំហែងដល់ពលរដ្ឋរស់នៅតាមដងទន្លេមេគង្គបឹងទន្លេសាបនិងនៅខេត្តបន្ទាយមានជ័យ សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់ជំរុញឲ្យដៃគូអភិវឌ្ឍជួយធ្វើផែនការត្រៀមរៀបចំគ្រោះមហន្តរាយពីថ្នាក់ជាតិថ្នាក់ក្រោមជាតិរហូតដល់គ្រួសារតាមរយៈវេទិកានេះឯករដ្ឋទេសរដ្ឋមន្ត្រីញឹមវណ្ណាសូមឲ្យកិច្ចពិភាក្សានេះបាននៅបទពិសោធន៍ល្អលើការត្រៀមរៀបចំសម្រាប់ឆ្លើយតបគ្រោះអាសន្ននិងកំណត់គន្លឹះមានប្រសិទ្ធភាពក្នុងការត្រៀមបង្ការសម្រាប់អ្នកអនុវត្តការងារគ្រប់ក្រុមគ្រោះមហ
បងការចំណេះដឹងពីសារៈសំខាន់នេះនឹងយល់ពីទូនីតិការទទួលខុសត្រូវរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយ ចាយើងមានសេចក្តីប្រកាសព័ត៌មានមួយរបស់ក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលនិងទីភ្នាក់ងារសារប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃការនិងធ្វើនៅសិក្ខាសាលាមួយដែលស្តីអំពីប្រព័ន្ធវិនិច្ឆ័យក្រុមហ៊ុនច្រកធ្វើឲ្យប្រសើរឡើងនៅធុរកិច្ចរបស់ក្រុមហ៊ុនរបស់សហគ្រាសធុនតូចនិងមធ្យម យោងតាមសេចក្តីប្រកាសព័ត៌មានឲ្យដឹងថាមជ្ឈមណ្ឌលផលិតភាពជាតិនៃកម្ពុជានៃក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលសហការជាមួយទីភ្នាក់ងារសារប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃការនិងរៀបចំសិក្ខាសាលាស្តីពីប្រព័ន្ធវិនិច្ឆ័យក្រុមហ៊ុនដែលនឹងប្រព្រឹត្តទៅនៅថ្ងៃព្រហស្បតិ៍ទី29ខែសីហាឆ្នាំ2013ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង15និង30នាទីល្ងាចនៅសណ្ឋាគារភ្នំពេញ សិក្ខាសាលានេះផ្ដោតសំខាន់ដល់អ្នកគ្រប់គ្រងប្រតិបត្តិការនៃសហគ្រាសធុនតូចនិងមធ្យមនៅក្នុងប្រទេសកម្ពុជាដើម្បីជំរុញការយល់ដឹងរបស់ពួកគេលើសារៈសំខាន់និងអត្ថប្រយោជន៍នៃប្រព័ន្ធវិនិច្ឆ័យក្រុមហ៊ុនដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់ពួកគេលើឱកាសមួយដែលបានផ្ដល់ដោយគម្រោងរបស់ MIME ចៃការក្នុងការចូលរួមសាកល្បងពិនិត្យវិនិច្ឆ័យក្រុមហ៊ុនរបស់ពួកគេ សហគ្រាសធុនតូចនិងមធ្យមដែលបានជ្រើសរើសចូលរួមក្នុងគម្រោងនឹងទទួលបាននូវសេវាពីគ្រោះយោបល់វិនិច្ឆ័យក្រុមហ៊ុនរបស់ពួកគេលក្ខខណ្ឌនៃការចូលរួមដើម្បីក្លាយជាក្រុមហ៊ុនគំរូក៏នឹងលើកយកមកបង្ហាញនៅក្នុងសិក្ខាសាលានេះដែរសិក្ខាសាលានេះត្រូវបានរៀបចំឡើងជាផ្នែកមួយនៃគម្រោង MIME ចៃការស្តីពីការពង្រឹងជាយុទ្ធសាស្ត្រនៃប្រព័ន្ធត្រួតត្រងដល់សហគ្រាសធុនតូចនិងមធ្យម គម្រោងសារប្រតិបត្តិការបច្ចេកទេសដែលមានរយៈពេល2ឆ្នាំរបស់ចៃការនេះបានចាប់ផ្ដើមនៅក្នុងខែមិថុនាឆ្នាំ2013ដើម្បីជួយសម្រួល MIME ក្នុងការរៀបចំវិធានការកំណត់ការលើកទឹកចិត្តក្នុងការជំរុញវិស័យសហគ្រាសធុនតូចនិងមធ្យមដើម្បីផ្ដល់ជំនួយផ្នែកបច្ចេកទេសដល់សហគ្រាសធុនតូចនិងមធ្យមដើម្បីធ្វើឲ្យប្រសើរឡើងនៅធុរកិច្ចរបស់ពួកគេដោយប្រើមធ្យោបាយនៃការអភិវឌ្ឍប្រព័ន្ធវិនិច្ឆ័យក្រុមហ៊ុនដ៏ទូលំទូលាយនិងការសម្រិតសម្រាំង ក៏ដូចជាការធ្វើឲ្យមានស្តង់ដារតាមរយៈកម្មវិធីបណ្ដុះបណ្ដាល
កម្រងនេះក៏សូមអំពីវនីយអមមានការចូលរួមយ៉ាងសកម្មពីSMES ដែលអាចផ្ដល់នៅគំនិតយោបល់របស់ពួកគេដើម្បីរៀបចំនិងកំណត់គុណនយោបាយដែលមានភាពប្រកបនិយមនិងលក្ខណៈអាចអនុវត្តជាក់ស្ដែងបានដែលសំស្របទៅនឹងតម្រូវការរបស់SMES កម្រងនេះនៅតែបន្តដើម្បីផ្ដល់វេទិកាច្រើនសម្រាប់ការចូលរួមពីSMES ដូចជាឱកាសចូលរួមជាមួយនឹងក្រុមហ៊ុនគំរូវិនិច្ឆ័យក្រុមហ៊ុននិងសេវាប្រឹក្សាពីគ្រូយោបល់ជាដើមដើម្បីទទួលបាននៅចំនួនភ្ញៀវទេសចរដែលកើនគឺកម្ពុជាត្រូវការនៅហេដ្ឋារចនាសម្ព័ន្ធច្រើន ក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះតួលេខនៃចំនួនអ្នកទេសចរបរទេសដែលមកទស្សនាកម្ពុជាបានបន្តលូតលាស់យ៉ាងខ្លាំងនេះជាសញ្ញាល្អរបស់កម្ពុជាដែលពឹងផ្អែកលើឧស្សាហកម្មគ្មានផ្សែងនេះជាជន្ទល់ទ្រទ្រង់កំណើនសេដ្ឋកិច្ចរបស់ប្រទេសរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងទេសចរក៏បានធ្វើគម្រោងទាក់ទាញភ្ញៀវទេសចរឲ្យបាន 7,500,000 ដុល្លារកម្ពុជាបានទទួលចំនួនទេសចរកើនឡើងដល់2,800,000ក្នុងឆ្នាំ2016និង3,800,000ក្នុងឆ្នាំ2017កន្លងទៅជាមួយនឹងចំនួនជាង2,200,000ដុល្លារទន្ទឹមគ្នានេះរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងទេសចរក៏បានប៉ាន់ស្មាននឹងគ្រោងទាក់ទាញចំនួនទេសចរក្នុងឆ្នាំ2013នេះ ឲ្យបាន3,700,000ឆ្នាំ2015ឲ្យបាន4,500,000នៅឆ្នាំ2020ឲ្យបានដល់7,000,000នៅពេលនោះបើយោងតាមការវិលតម្លៃរបស់ក្រសួងទេសចរជាមួយនឹងតួលេខចំនួនទេសចរ7,000,000នេះកម្ពុជានឹងទទួលបានចំណូលជាង5,000,000និងការងារចំនួនជាង8,000ការងារ រហូតមកដល់នៅពេលនេះក្រាហ្វិកនៃចំនួនអ្នកទេសចរបរទេសគឺកំពុងតែបន្តរត់ឡើងលើ កម្ពុជាក៏កំពុងបន់ស្រន់ឲ្យក្រាហ្វិកនេះបន្តដោលឡើងលើតាមការប៉ាន់ស្មាននៃកំណើនទេសចរដែលខ្លួនបានកត់ទុកដែរប៉ុន្តែស្រាប់ពេលជាមួយគ្នានេះកម្ពុជាក៏ត្រូវប្រមាល់មើលទុកអំពីការរដ្ឋានការងារមួយចំនួនដែលកម្ពុជាត្រូវត្រៀមផងដែរត្រៀមដើម្បីទទួលចំនួនទេសចរដែលកើនឡើងនោះផងនិងត្រៀមដើម្បីបន្តតាក់ទាញទេសចរទាំងនោះឲ្យត្រឡប់មកកម្ពុជាសាជាថ្មីទៀតដែរទីមួយគឺពង្រឹងនិងពង្រីកធនធានមនុស្សក្នុងវិស័យទេស
អ្នកជំនាញបដិសណ្ឋារកិច្ចអ្នកជំនាញនៅតាមភោជនីយដ្ឋានសណ្ឋាគារនិងប្រតិបត្តិការទេសចរជាដើមទាំងអស់នេះហើយដែលបណ្ដាលមកពីកម្ពុជាមិនមានសាលាជំនាញថ្នាក់ជាតិច្បាស់លាស់ដែលអាចបណ្ដុះបណ្ដាលធនធានមនុស្សថ្មីៗប្រកបដោយគុណភាពទីពីរគឺការបញ្ជ្រាបអំពីការងារទេសចរដែលតាក់ទងនឹងការទទួលស្វាគមន៍ទេសចរទៅដល់ប្រជាជនឲ្យមានប្រសិទ្ធភាពជាពិសេសអ្នកភូមិដែលត្រូវផ្ដល់សេវាដោយផ្ទាល់ទៅឲ្យអ្នកទេស
ដែលមានការប្រកួតប្រជែងខ្ពស់សំឡមមួយតេតងនឹងអនាម័យសិលធម៌សុជីវធម៌និងភាពស្មោះត្រង់ជាដើមទី3គឺការធានាអំពីគុណភាពនៃប្រព័ន្ធផ្លូវថ្នល់ផ្លូវថ្នល់នៅកម្ពុជាត្រូវគេស្ដីបន្ទោសថាឆាប់បាក់បែកនិងខូចដែលរំខានការធ្វើដំណើររបស់អ្នកទេសចរ ជាយើងនឹងមានព័ត៌មានសេដ្ឋកិច្ចជាបន្តទៀតកម្ពុជាចុះកិច្ចព្រមព្រៀងហិរញ្ញប្បទានសហប្រតិបត្តិការលើកម្មវិធីចំនួន2ដែលកិច្ចទឹកប្រាក់ស្រោបមានចំនួនប្រមាណ92លានដុល្លារអាមេរិកនេះប្រកថ្ងៃច័ន្ទនេះរដ្ឋាភិបាលកម្ពុជានិងធនាគារអភិវឌ្ឍន៍ ពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្បទានសហប្រតិបត្តិការនេះគឺសម្រាប់កម្មវិធីចំនួន2ទី1កម្មវិធីជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករនិងកម្មវិធីទី2គឺអភិវឌ្ឍវិស័យហិរញ្ញវត្ថុជំហានទី3ដែលពិធីចុះហត្ថលេខានេះបានធ្វើឡើងកាលពីព្រឹកថ្ងៃច័ន្ទទី26ខែសីហាឆ្នាំ2013នៅទីស្តីការក្រសួងរវាងអាដាមកតេសិដ្ឋាបណ្ឌិតគៀតឈុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្
នាយកអនុអាដាមនិតគិតឆុនបានមានប្រសាសន៍ឲ្យដឹងថាកម្មវិធីជំរុញផលិតកម្មស្រូវនិងការនាំចេញអង្គរមានគោលបំណងចូលរួមចំណែកក្នុងការជំរុញការអនុវត្តនៅគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាស្ដីពីការជំរុញផលិតកម្មស្រូវនិងការនាំចេញអង្គរសំដៅលើកម្ពស់ចំណែកទីផ្សារអង្គរកម្ពុជាក្នុងទីផ្សារអន្តរជាតិនិងធានាបាននូវការឆ្លើយតបចំពោះតម្រូវការអង្គរប្រើប្រាស់ក្នុងស្រុក ហើយកម្មវិធីនេះនឹងត្រូវចំណាយថវិកាសរុបប្រមាណ87លានដុល្លារក្នុងនោះធនធានគីអភិវឌ្ឍអាស៊ីផ្ដល់អនុទានសម្បត្តិចំនួន53លានដុល្លារកម្មវិធីយុទ្ធសាស្ត្រសម្រាប់ភាពធន់និងអាកាសធាតុអនុទានសម្បត្តិចំនួន5លានដុល្លារនិងហិរញ្ញប្បទានអត់សំណងចំនួន4.5លានដុល្លារកម្មវិធីកសិកម្មនិងសន្តិសុខស្បៀងពិភពលោកហិរញ្ញប្បទានអត់សំណងចំនួន14.6លានដុល្លារនិងរដ្ឋាភិបាលកម្ពុជារួមចំណាយជាបរិភាគសរុបប្រមាណ8.2លានដុល្លារ ចំណែកកម្មវិធីអភិវឌ្ឍវិស័យហិរញ្ញវត្ថុជំហានទី3វិញណាដាំបណ្ឌិតបានឲ្យដឹងថាគឺមានគោលបំណងបន្តអនុវត្តកម្មវិធីកំណែទម្រង់សំខាន់ៗជាអាទិភាពក្នុងវិស័យហិរញ្ញវត្ថុដូចមានចែងក្នុងយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុ2016-2020សម្រាប់អភិវឌ្ឍហិរញ្ញវត្ថុឲ្យកាន់តែរឹងមាំនិងផ្អែកលើគោលការណ៍ទីផ្សារដែលបម្រើឲ្យការគៀងគរនិងដើម្បីបែងចែកធនធានប្រកបដោយប្រសិទ្ធភាព សម្ដេចរួមចំណែកគាំទ្រដល់កំណើនសេដ្ឋកិច្ចប្រកបដោយចរិយាភាពនិងកាត់បន្ថយភាពក្រីក្រមួយកម្រិតថែមទៀតដែលនឹងត្រូវចំណាយថវិកាសរុបប្រមាណ15លានដុល្លារដែលជាអនុទានសម្បត្តិពីធនាគារអភិវឌ្ឍអាស៊ី ភ្នាក់ងារប្រតិបត្តិកម្មវិធីខាងលើគឺធនាគារជាតិនៃកម្ពុជានឹងចូលរួមអនុវត្តដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មនិងគណៈកម្មការមូលបត្រកម្ពុជានឹងត្រូវអនុវត្តក្នុងរយៈពេល12ខែ ចំណែកឯធនាគារជាតិនៃកម្ពុជាបានធ្វើសន្និសីទបោះស្រុបលាតផលការងារប្រចាំឆមាសទី1និងទិសដៅការងារឆមាសទី2សម្រាប់ឆ្នាំ2013ដែលបានប្រព្រឹត្តទៅដោយជោគជ័យដែលផ្ដោតសំខាន់ទៅលើចំណុចចំនួន2 ការងាររបស់ធនាគារជាតិនៃកម្ពុជាសប្តាហ៍នេះដែលត្រូវអនុវត្តចំពោះមុខទាំងរយៈពេលមធ្យមនិងវែងនៅពេលអនាគតដើម្បីពង្រឹងប្រព័ន្ធធនាគារទាំងមូលឲ្យប្រព្រឹត្តទៅដោយរលូននិងមានសុវត្ថិភាព ទិសដៅការងារឆមាសទី2ឆ្នាំ2013ប្រព្រឹត្តទៅដោយជោគជ័យនិងផ្ដោតលើចំណុចសំខាន់ៗចំនួន2គឺទី1សមត្ថភាពនិងទិសដៅការងាររបស់ធនាគារជាតិនៃកម្ពុជាក្នុងឆមាសទី1ឆ្នាំ2013និងទី2គឺចំពោះស្ថានភាពសេដ្ឋកិច្ចពិភពលោកតំបន់និងកម្ពុជាបានត្រូវពិនិត្យឡើងវិញក្រោមអង្គសន្និបាតបូស្រុបលទ្ធផលការងារប្រចាំឆមាសទី1និងទិសដៅការងារឆមាសទី2ឆ្នាំ2013ដែលនឹងប្រព្រឹត្តទៅ ក្រមអធិបតីភាពអាដាមជាចន្ទូអគ្គទេសាភិបាលធនាគារជាតិកាលពីថ្ងៃទី21ខែសីហាឆ្នាំ2013កន្លងទៅនេះអាដាមជាចន្ទូបានឲ្យដឹងថានៅឆ្នាំ2013នេះបើតាមការព្យាករណ៍របស់រដ្ឋាភិបាលសេដ្ឋកិច្ចកម្ពុជារំពឹងថានឹងមានកំណើន7%ប្រហាក់ប្រហែលនឹងឆ្នាំ2012ដែរដោយសារភាពអំណោយផលពីកំណើននៃវិស័យកសិកម្មទេសចរសំណង់និងការនាំចេញជាដើម ដើម្បីរួមចំណាយពង្រឹងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឆ្ពោះទៅគ្រប់គ្រងការអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបដោយចរិយាភាពស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលអាចបានលើកឡើងនៅមតិខ្លះៗដើម្បីឲ្យមន្ត្រីបុគ្គលិកទាំងនៅស្នាក់ការកណ្ដាលនិងសាខារាជធានីខេត្តបានស្វែងយល់បន្ថែមអំពីអ្វីដែលធនាគារជាតិនៃកម្ពុជាត្រូវធ្វើនៅពេលនេះនិងនៅពេលអនាគតមានដូចជា ការពង្រឹងស្ថិរភាពប្រព័ន្ធហិរញ្ញវត្ថុចំពោះការងារសវនកម្មផ្ទៃក្នុងនិងអធិការកិច្ចការងារគ្រប់គ្រងធនធានមនុស្សនៅធនាគារជាតិនៃកម្ពុជាការអភិវឌ្ឍប្រព័ន្ធទូទាត់ការងារអគ្គបេឡានិងក្រុមប្រឹក្សាវិន័យនិងការពង្រឹងប្រតិបត្តិការជាមួយសាខាធនាគារជាតិនៃកម្ពុជារាជធានីខេត្ត សមរំលឹកថាមូលនិធិរូបិយវត្ថុអន្តរជាតិបានធ្វើការព្យាករណ៍កំណើនសេដ្ឋកិច្ចពិភពលោកមកត្រឹម3%ណាសញ្ញា1%នៅឆ្នាំ2013ស្មើនឹងអត្រាឆ្នាំ2012កន្លងទៅ ក្នុងនោះកំណើនសេដ្ឋកិច្ចប្រទេសអភិវឌ្ឍនឹងមានកំណើន5%ដុល្លារសេដ្ឋកិច្ចប្រទេសអាស៊ាន5%និងរក្សាកំណើនខ្ពស់ប្រមាណ5%ណាសញ្ញា6%ជាមួយគ្នានោះដែរនៅក្នុងឆមាសទី1ឆ្នាំ2013នេះបើគិតជាមធ្យមក្នុងរយៈពេល6ខែអត្រាប្តូរប្រាក់រៀលធៀបនឹងប្រាក់ដុល្លារបានកើនឡើងថ្លៃប្រមាណ 0.7% នេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2012ចំណេះដឹងនឹងការបំពេញបន្ថែមទៀតសម្រាប់មន្ត្រីពន្ធដារជាង 60 រូបដែលទទួលបានវគ្គបណ្ដុះបណ្ដាលអំពីស្តង់ដាររបាយការណ៍ទាក់ទងនឹងហិរញ្ញវត្ថុនៅកម្ពុជា
មន្ត្រីមកពីអគ្គនាយកដ្ឋានពន្ធដារចំនួន Nih Bayong Tam Prasar Bang Adam Nitayi, Rolikatika, Krasung, Setekin, Nang Herebato, Nanki Pratin, Kram Praksa, Chit, Kennedy. Min Prasar look like bad nick, no pity, Bagwe, Banomada, and be stung down Arabica, Tetong, the Nang Herebato, and the Chit, Nay Campuchia, some rap sacri ton toad, Nang Mersum, Nang Tusanatin, Native Samuel Bab, Nay Campuchia, Capi Prat, Nighty, Mapaper Moise Hatch, Nampi Ponda Bay, Notice Deca, Krasung, Adam Nitayi, Bang Majet Tip Tan. គោលដៅនៃការបណ្ដុះបណ្ដាលនេះពេលនេះគឺដើម្បីពង្រឹងសមត្ថភាពរបស់មន្ត្រីនៃអគ្គនាយកដ្ឋានពន្ធដារដែលជាធាតុចូលសំខាន់មួយក្នុងការជំរុញកំណើននិងប្រសិទ្ធភាពនៃការប្រមូលចំណូលសារពើពន្ធដែលធានាដល់ការអនុវត្តគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចនិងគោលនយោបាយកំណែតម្រង់ដទៃទៀតរបស់រដ្ឋាភិបាលនៃរដ្ឋសភាអាណត្តិ5ដែលនឹងបង្កើតឡើងនៅពេលដល់ខែខាងមុខ នេះបង្ហាញអំពីកិច្ចខិតខំប្រឹងប្រែងរបស់នាយកតកសំខាន់ពីរគឺក្រុមប្រឹក្សាជាតិកណនីនិងអគ្គនាយកដ្ឋានពន្ធដារដែលសុទ្ធតែជាតួអង្គសំខាន់ក្នុងចំណោមតួអង្គសំខាន់ៗដទៃទៀតនៅក្នុងការគៀងគរចំណូលថវិកាជាតិនិងជួយជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាប្រកបដោយចីរភាព សូមជម្រាបថាវគ្គបណ្ដុះបណ្ដាលអំពីស្តង់ដាររបាយការណ៍តេតងតំណាងហិរញ្ញវត្ថុអន្តរជាតិនៃកម្ពុជាសម្រាប់សាគរធនតូចនិងមធ្យមនិងទស្សនៈទានៃទីផ្សារមូលបត្រនៃកម្ពុជានេះនឹងប្រព្រឹត្តទៅរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី26ប្រាំមួយរហូតដល់ថ្ងៃទី30ខែសីហាឆ្នាំ2013 ព័ត៌មានសេដ្ឋកិច្ចចុងក្រោយនេះគឺភិហុននៃរដ្ឋកោតស្វាយ័តរាជធានីភ្នំពេញនៅថ្ងៃនេះគឺបន្តធ្លាក់ចុះក្រោមតម្លៃ IPO ដារ៉ាងតរយាកាដែលចេញផ្សាយដោយ CSH បង្ហាញទិន្នន័យមជ្ឈិមភាគខ្ពស់បំផុតនៅថ្ងៃនេះគឺ630សាប្រាំកដុសញ្ញាដប់ប្រាំមួយនឹងការប្រែប្រួលគឺស្មើសូន្យនៅវេលាម៉ោង11:30នាទីព្រឹកដែលជាវេលាបិទការជួញដូរមូលបត្រនៅក្នុងថ្ងៃនេះទំហំនៃការជួញដូរសរុបមានចំនួន1,400សាប្រាំមួយភីហុនដែលកាត់ជាទឹកប្រាក់ចំនួន8លានប្រាំមួយសែន30,000បួនពាន់រៀលសូមរំលឹកជូនថាកាលពីថ្ងៃសុក្រសប្តាហ៍មុនមូលបត្ររដ្ឋកោតស្វាយ័តរាជ
chim từng viên nẹ chim rệp chuột nơi bên đi chặt tại phần này xem anh chị bọn tao tạm đang thiết sanh nơi bọn đồng miền